ហ្នឹងហើយថ្ងៃនេះចង់បង្ហាញអ្នកទាំងអស់គ្នាពីរស័យជុំរស័យជុំនេះចំណុចពិសេសរបស់រស័យជុំគឺមែករបស់វាជុំព័ទ្ធពីនេះមកហើយវាជុំម្ដងខាងនេះហើយវាព័ទ្ធមកជុំទៀតមកចេញខាងនេះហើយចំណុចពិសេសមួយទៀតគឺវាចងឯងតែម្ដងវាចេញមកខាងនេះវាមកគួចងជាមួយរស័យនេះមួយទៀតហ្នឹងហើយអញ្ចឹងរស័យនេះជុំចងឯង ឯ ខ្នា ដាក់ តាំង អាសនៈ បាទ ថ្ងៃ នេះ មាន ខ្សែ ក មក ខ្សែ រៀប ហើយ ហើយ ហ្នឹង ហើយ មាន 3 បតោង នេះ សាង ពី ក្លំ ស្នោ អត់ មាន អត់ មាន សាង អី ទេ គ្រាន់ តែ យើង លុញ អញ្ចឹង ទៅ យើង ដាក់ បច្ច បញ្ញា ក្អែក នៅ ខាង ក្នុង ហ្នឹង ណា យើង បិទ បច្ច បញ្ញា ក្អែក ចូល ខាង ក្នុង ហ្នឹង ហើយ ហើយ នេះ វិញ គឺ កូន លោង ហ្នឹងហើយកូនលោកកងោកនេះកូនលោកកងោកដែរពីរនេះនៅក្នុងដើមតែមួយណាដើមតែមួយហ្នឹងហើយដែលខ្លះគេហៅថានាងពួនដើមកងោកខ្លះគេហៅថាកូនលោកដើមកងោកហ្នឹងហើយមានពីរគ្រាប់ប៉ុនគ្នាក្នុងដើមតែមួយនេះក្លំស្នោមានបច្ចុះបញ្ញាក្អែកក្រងចិញ្ចៀមមួយខ្សែតែម្ដង ធំមានសៃលេនវិយោអធិរិជាមតិការតិជាស្រាសទ្ធិមអហុសវហង្គមអង្មហាវិតមុនសន្ធឹងចក្រវាលរទ្ធីមហាដាលកោក្រាំចក្រវាលអភិមវិយោសន្ធោប្រពីសន្ធឹង
Mahatika Pungki Krong Kray Thivang Thivang Rati Puthamuni Thivang Sailen Thiam Chiang Bang Puthiyang Sailen Thong Hiyang Sailen Sang Hiyang Sailen Napi Parati Banaratyap Sukrai Thiyang Mahatika Yang Anubiyawin Mahatika Yang